បាទថ្ងៃនេះគឺបង្ហាញមុខអ្នកនៅពីក្រោយក្នុងភាពជោគជ័យរបស់ពួកខ្ញុំ គាត់នេះហើយបាទថាឲ្យយើងមានមុខមានមុខអត់មុខអត់មុខតែម្ដងបាទ ទូណាទូណាតែឆ្លើយលឺសលេង ទូណាឆ្លើយញ៉ៃញ៉ៃឲ្យលឺតែសលេងឯងបាទ មុខនៅប្លង់ទៀត បាទហើយចំណែកខាងនេះបាទគឺជាអ្នកផ្គត់ផ្គង់បាទផ្នែកប្រប់សម្ភារៈបាទ ឥឡូវវាចង់អ បាទ ស់ទឹកហើយ ឥឡូវនេះចង់អស់ទឹកហើយ គាត់គាត់អត់មកយ៉ាង ផ្នែកខាង តិចពោះ សាំង ហើយនេះបាទជាអ្នកផ្គត់ផ្គង់ផ្នែកហិរញ្ញវត្ថុ ខាងសាំង ទុំទាំងអស់ ប្រេងឥន្ធនៈ នេះបើហៅថាកំណប់ហ្នឹងខាងកំណប់បាទបាទនេះយាយកយបាទយាយកយតម្រាំរកខ្លួនឯងឃើញកូនឡើងប្រមាណហើយ តែ12 3 តិចទេ បងថ្ងៃបងមិនឲ្យបងតិកោការងារចូលច្រើនទេបងឲ្យគាត់ឈឺ អូហ្នឹងបានធ្វើម៉េចឲ្យបងតិចកូកុំឲ្យឈឺបាទ បាទអត់ឈឺការងារចូលហើយ OK អូខ្ញុំបន់អញ្ចឹងដែរហ្នឹង ការងារក៏ថតអត់បាន បងរកឃើញខ្លួនឯងប៉ុន្មានឆ្នាំហើយ ហ៎ រកឃើញខ្លួនឯងប៉ុន្មានឆ្នាំហើយ លឺបងកាត់សក់ថ្មី ម៉ែនេះកោត បាទ កាត់សក់ស្ទៀវ នេះ ក្តៅមេឃកាត់តាមមេឃទៅមើលមេឃយើងក្តៅគឺកាត់ខ្លីហើយ អាស្ទាយអាស្ទាយគាត់ងាប់ ងល់ប៉ា ងាប់ហើយ បាទឥឡូវសំណពរមួយរឿងហ្នឹងកុំពាក់សក់បានហ៎ ហ៎ ហើយថតហើយនេះអំវាល ក្តៅហើយប្រហើយ បាទនេះនេះបាទម្ដាយខ្ញុំបាទអូយនៅតែខ្ចីនៅតែស្រស់បាទម៉ែពីតាំងពីចូលសិល្បៈមកប្រហែលពាន់រឿងហ្នឹងម៉ែ ពាន់ឆ្នាំមិនពាន់រឿង ពាន់រឿងមិនមែនពាន់ឆ្នាំទេ ពាន់ឆ្នាំអញនេះវាទៅចង់ស្អីគេភ្នំតកហើយ បាទម៉ែនៅតែលេងបាននៅតែវាំងបាន នៅតែហ្នឹង ចង់ឲ្យកាចកាចកាច ក្លោតលោត បាទស្លូតស្លូត គោះគោះបា ទឹក ទ ភ្នែកបើគេឲ្យយំយំលិចស្ពានអ្នកលឿងឥឡូវ អូលិចស្ពានអស់ឥឡូវជួយវ៉ាក៏លិចដែរ បាទ អាអ្នកលឿង បាទថ្ងៃនេះជួបបាទជួបសិល្បៈបាទជើងចាក់អាមកដល់នេះទៀតហ៎ អំអ កិច្ច ម៉ែឥឡូវទូទៅតាណាជួបតាហ្នឹង មកសុំលោកយើង ទៅលោកមកវិញហ៎ ខាងលោកណា បាទខាងលោក វា បាទ ស្គាល់ចាស់ស្គាល់ក្មេងទេវាលោករហូត มันស្គៀបដៃហើយ គ្រប់ទូបាទ ខាងនេះមួយទៀតខាងនេះមួយទៀត បាទខាងនេះ សុំលោកវិញ ហេហេ លោកបាទលោកបាទចាស់ចាស់ហេ មកអញគៀបឲ្យអញក៏អញស្រីស្រីគ្នាឯង ហេ នេះឲ្យកូន និយាយយ៉ា អើឯង ខ្លាច់ម៉ែបាប កូនគេកុំប្រើមក តែមិនអីទេ នេះ ណា ទូស្រី ក្រុមទាំងណាគេស្វៀតជាងគេអត់ ណាគេ នេះ ហាអស់ ហ្នឹងហើយ អឺគ្នាសៃខ្ចី ទៅវាចំបងលុយគេឲ្យ ហ្នឹងហើយចាំអត់ស្វហ៊ានទេ បាទហើយទៅនេះ ហើយឯងវាពាន់មួយឲ្យគេគ្រប់ហ្នឹង គេចង់និយាយថាថតអីគេមួយថ្ងៃឥឡូវចូលខ្លួនឯងម្ដង ចាស់ទៀត បាទថ្ងៃនេះចាស់ទៀតហ៎យកទៅមកធីមសមានគឺថាចឹងបណ្ដោយបើមិនសវឹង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 ទល់លក្ខណៈចង់ឈួតបណ្ដោយដល់ទៅពេលហើយ តែមិនដឹងមែនទេអត់ចេះផឹកទេ អត់ទេអត់ចេះទេបាទមនុស្សអត់ចេះផឹកតែឲ្យទូសវឹង គេលួចចា តែអឺ បងបងគឺគាត់ធ្វើតួសវឹងគាត់អត់ចេះផឹកទេ អត់ចេះផឹកទេបាទហើយតែសំខាន់បើថ្ងៃណាបើថ្ងៃមុនមានមួយថ្ងៃសុទ្ធបណ្ដោយមានបណ្ដោយបាទតែមាននោះមានក៏អត់សូវគ្រប់ដែរមានចង់លក្ខណៈឈួតទៀតបាទអរគុណណាស់បងសមានដែលឃើញសមត្ថភាពបងអូន បាទជំរាបលាបងប្អូន បាទជំរាបលាបាទ តងគាត់ឃើញនៅរស់ បាទអេងាយទៅណាទេ ចាក់រ៉ៃស្មា បាទអរគុណច្រើនជម្រាបលា bye bye.